ជាសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីចាជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានថ្មីថ្មីជាបន្តទៀតចាដែលមានចំណងជើងថាឆេះដុំភ្លាមភ្លាមដេនីខ្វាន់បង្ហោះសារស្ដីមួយចាដៃទៅកាន់អ្នកសុំស្រឡាញ់នាងចាតារាសិចស៊ីកញ្ញាដេនីខ្វាន់ទៅបីបច្ចុប្បន្នមិនបង្ហាញមុខក្នុងវិស័យសិល្បៈតែពេលនេះនាងកំពុងជោគជ័យលើមុខចំនួនតរខ្លួនចាផងដែរជាបាននិយាយពីជីវិតឯកជនវិញនាងពិតជាមានភាពហ៊ឺហារស់នៅក្នុងផ្ទះស្កឹមស្កៃនិងមានឡានទំនើបជិះទៀតផងចាលើពីនេះទៅទៀតបើងាកទៅមើលសម្រស់វិញចាឃើញថាស្រស់ស្អាតដូចកូនកាត់យ៉ាងដូចនេះដែរចាចាជាមួយគ្នានេះដែរបើទៅបីសម្រស់ស្អាតមានទ្រព្យច្រើនតែពេលនេះនាងនៅលីវមិនទាន់បើកចិត្តទទួលយកនរណាម្នាក់ចូលក្នុងជីវិតនោះទេចាបន្ទាប់ពីបែកបាក់គ្នាជាមួយសង្សារចាស់រួចចាក្នុងនោះដែរទោះមិនទាន់មានអ្នកស្អំបេះដូងចាតែមុននេះនាងបានបង្ហោះសារផ្ញើជូនអ្នកតាមញ៉ែនាងចាយ៉ាងចាស់ដៃដោយនាងបាននិយាយថាចាសុំសួរមួយដែលខ្មាស់ខ្លួនឯងអត់ចាអ្នកនាងមកចាអ្នកឯងមកសុំស្រឡាញ់ខ្ញុំចាសុំខ្ញុំធ្វើជាសង្សារចាឲ្យអ្នកបាននិយាយអាក្រក់អាក្រក់ពីសង្សារចាស់អ្នកមកប្រាប់ខ្ញុំថាគេមិនល្អចាថាគេមិនល្អគេអញ្ចេះគេអញ្ចោះចាថាចរិតគេមិនកើតទៅអ្នកបែកចាកោតតែនិយាយពាក្យនឹងចេញមកកើតអាប្រុសចៅម្សៀនចាគិតថានិយាយអញ្ចឹងហើយខ្ញុំស្រឡាញ់អ្នកឯងមែនចាចង់ប្រាប់ថាមានតែមនុស្សចរិតថោកដូចអ្នកឯងទេទើបអាចទទួលយកអ្នកឯងបានអះប្រុសថោកទៀតបែកគ្នាហើយចាយករឿងគេមកនិយាយដើម្បីឲ្យគេគិតថាខ្លួនល្អចាប៉ិតណាស់មូលហេតុដែលកញ្ញាដេនីខ្វាន់បង្ហោះសារនិយាយចាបែបនេះចាក៏ប្រុសតែអ្នកដែលមកតាមញ៉ែសុំស្រឡាញ់នាងចាបានលើកយករឿងរ៉ាវមិនល្អជាមួយសង្សារចាស់ចាស់ចាររបស់ពួកគេមកនិយាយប្រាប់នាងចាទើបធ្វើឲ្យនាងមានក្តីមិនពេញចិត្តយ៉ាងដូចនេះចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនចាសូមបញ្ចប់ត្រឹមហ្នឹងចាសូមអរគុណរាល់ការគាំទ្រនៅ Channel របស់នាងខ្ញុំចាកុំភ្លេចជួយ Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមជម្រាបលា